Hello បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើវីដេអូជូនបងប្អូនបាទសម្រាប់បងប្អូនមានចំណាប់អារម្មណ៍ចង់ទិញរថយន្តយកទៅប្រើប្រាស់បាទមួយគ្រឿងនេះជាប្រភេទ Toyota Camry 07ប្រភេទ Hybrid Full Option ពណ៌ប្រផេះបងប្អូនហើយចំពោះមួយគ្រឿងនេះជាប្រភេទរថយន្ត Camry ដែរគឺប្រភេទ LE ប្រើសាំងសុទ្ធបាទចំពោះគ្រឿងក្នុងគឺពណ៌លឿងផ្លាកលេខ 2BM បាទភ្នំពេញ 2BM បងប្អូនហើយចំពោះ hybrid គឺ 2BS full option តែម្ដងបាទហើយចំណែកមួយគ្រឿងនេះជាប្រភេទ Camry 07សាំងសុទ្ធដែរប្រភេទ LE បាទស្លាកលេខ BL ភ្នំពេញ 2BL បាទចំពោះមួយគ្រឿងនេះគឺគ្រឿងក្នុងពណ៌ប្រផេះអញ្ចឹងបងប្អូនមានបំណងចង់ទិញ Camry គឺខ្ញុំមាននៅក្នុងស្តុក3គ្រឿងបាទសម្រាប់មួយគ្រឿងនេះជាប្រភេទ Toyota Prius ឆ្នាំ2010ពុកម៉ែបងប្អូនបាទឆ្នាំ2010បងប្អូនបាទអឺផ្លាកលេខ2 BT បាទជាប្រភេទ option 4ដំបូលសូឡាអញ្ចឹងសម្រាប់បងប្អូនស្រឡាញ់ពណ៌ក្រហមធានាជូនទឹកថ្នាំវិញគឺនៅសិនមួយជុំតែម្ដងបាទហើយសម្រាប់បងប្អូនមានចំណាប់អារម្មណ៍ស្រឡាញ់ Toyota Highlander ប្រភេទ4ម៉ាស៊ីនបាទមួយគ្រឿងនេះឆ្នាំ02 4ម៉ាស៊ីនប៉ុង1ពណ៌ទឹកមាសដែលបងពុនក្នុងមួយឆ្នាំតែ25ម៉ឺនទេជួយសន្សំសំចៃបងប្អូនបាទហើយអឺធានាជូនបងប្អូនប្រភេទឡានស្អាតៗបាទហើយចំពោះមួយគ្រឿងនេះ Toyota Highlander ឆ្នាំ02 6ម៉ាស៊ីនប៉ុង1ប្រភេទ limited full option បាទសម្រាប់បងប្អូនស្រឡាញ់6ម៉ាស៊ីនបងប្អូនអាចមកមើលមួយគ្រឿងនេះបានហើយស្រឡាញ់ពណ៌សក៏អាចមកមើលមួយគ្រឿងនេះបានដែរធានាឡានសំណុំសំណុំជូនបងប្អូនតែម្ដងបាទចំពោះមួយគ្រឿងខាងក្រោយគេនេះជាប្រភេទ Toyota Highlander ដែរឆ្នាំ02 4ម៉ាស៊ីនប៉ុង1បាទសម្រាប់បងប្អូនស្រឡាញ់4ម៉ាស៊ីនពណ៌សបាទបងប្អូនអាចមកមើលផ្ទាល់បាន ទីតាំងយើងនៅភ្នំពេញបាទប្រភេទឡានស្អាតស្អាតបាទអញ្ចឹងសម្រាប់បងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទឬក៏ Telegram បាទហើយយើងនៅគ្មានក្នុងស្តុកច្រើនទៀតដែលយើងមិនបានរៀបរាប់អស់ហើយក៏យើងមិនបានដាក់នៅកន្លែងនេះអស់ដោយសារទីតាំងកន្លែងនេះយើងដាក់បានតែ7គ្រឿងទេហើយគឺយើងដាក់នៅក្រៅអញ្ចឹងណាបងប្អូនបាទយើងមាន Highlander 03 2គ្រឿងទៀតហើយ01មួយគ្រឿងទៀត0សិតតែពណ៌ទឹកប្រាក់តែមាន4ម៉ាស៊ីន6ម៉ាស៊ីនហើយក៏យើងមាន Toyota Prius ឆ្នាំ06 full option ពណ៌ប្រផេះផ្លាកលេខ BL ហើយក៏យើងមាន Camry Balance XLE ពណ៌ទឹកមាសបាទផ្លាកលេខ AJ ជាប្រភេទរថយន្តបើកដំបូលបាទប្រភេទឡានស្អាតស្អាតអញ្ចឹងសម្រាប់បងប្អូនស្រឡាញ់ Camry 07យើងមាននៅក្នុងស្តុក3គ្រឿងដូចជំរាបជូនបងប្អូនហើយក៏យើងធ្វើវីដេអូជូនបងប្អូនមាន Hybrid មាន LE មានក្នុងលឿងនិងក្នុងប្រផេះហើយចំពោះអា Prius 010នេះគឺ option 4ដំបូលសូឡាអញ្ចឹងសម្រាប់បងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចតាក់ទងពិសិដ្ឋ9បីដងយើងបានយើងដាក់លេខទូរស័ព្ទជូនអរគុណ។